ឆ្លងទៀមនោះអានោះឆ្លងទៀមឆ្លងទៀមទៀតហើយអូមែនទេស្មាគ្នាថតដល់លិចអ៊ីសShe need help. How can to help him? Bye, Melissa. Chui với mày tới. Hát.We need to help him. Nơi đá rồi nè.ចប់ដៃម្ដងចប់ដៃគ្នាអាចាប់រំសាក់ទៅគូនchuối này
ឈ្មោះគេបងណានេះនេះគាត់ថាព្រុកអានេះឆ្លើយហ្នឹងណាពុំThank you.